សួស្តីបងប្អូនសិស្សានុសិស្សនិស្សិតដែលបានចុះឈ្មោះរៀនវគ្គ English online ជាមួយនឹង ESP Education របស់អ្នកគ្រូណាថ្ងៃនេះយើងបន្តមេរៀនយើងដដែលគឺតាក់ទងទៅនឹង Unit 4 នៅក្នុងសៀវភៅ New Headway Elementary ណាគឺ Unit 4 Somewhere to Live អូខេនេះជាវីដេអូផ្នែកទី2ហើយយើងចាប់ផ្ដើមចំណុចមេរៀនដែលអ្នកគ្រូនឹងធ្វើការ highlight គឺអ្នកគ្រូចង់ឲ្យយើង highlight តាក់ទងទៅនឹងចំណុចគេហៅថាwriting ណាផ្នែក writing របស់សៀវភៅ elementary យើងគឺនៅផ្នែកខាងក្រោយទំព័រទី107អ្នកគ្រូមានឯកសារជា software ឲ្យយើងណាយើងអាចចូលទៅក្នុង link download អូខេអញ្ចឹងនៅក្នុងចំណុច writing នេះគឺគេផ្ដោតទៅលើ describing your home ណា linking word and so but because ណាអញ្ចឹងនៅក្នុងចំណុចមេរៀននេះគឺយើងចង់បង្ហាញពីការពណ៌នារបស់ផ្ទះដោយប្រើពាក្យភ្ជាប់ដូចជាពាក្យ and និងណា so ដូច្នេះ but ប៉ុន្តែ because ណាពីព្រោះអញ្ចឹងនេះគឺជា linking word ដែលយើងត្រូវចេះ and so but because អូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលវេលាអ្នកគ្រូចង់ឲ្យផ្ដោតលើការ highlight តែម្ដងចំណុចដទៃទៀតបងប្អូនអាចយកទៅរៀនអានខ្លួនឯងទៅណាអូខេចំពោះ tab script 4.9 ណាគឺមាន tab script ស្ដាប់ដើម្បីយើងបង្កើនសមត្ថភាព pronunciation របស់ជនឲ្យបានត្រឹមត្រូវតាមជនជាតិហើយមួយទៀតគឺយើងតេស្តសមត្ថភាពពាក្យយើងហើយនឹង listening របស់យើងនឹងការរៀនរបស់យើងតែម្ដងនេះជាចំណុចសំខាន់ៗដែលគ្រូធ្វើការ highlight ដោយសារវាមានលក្ខណៈមានការណែនាំបង្ហាញពី paragraph មួយចំនួនផងដែរអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេកយើងចូលទៅកាន់មេរៀនដែលគ្រូបានរៀបចំ highlight យើងតែម្ដងគឺតាក់ទងទៅនឹង my new flat នៅក្នុង tab script 4.9 ទាំងអស់គ្នាអញ្ចឹងនៅក្នុងការនៅក្នុង tab script នេះយើងត្រូវស្ដាប់ហើយយើងជ្រើសរើសតើប្រើ linking word មួយណាបាត់ឬក៏សូអញ្ចឹងណាមាន2ក្នុងចំណោមលេខទាំងអស់ហ្នឹងអញ្ចឹងមានទាំងអស់12អញ្ចឹងយើងត្រូវជ្រើសរើសថាយើងត្រូវជ្រើសរើសពាក្យណាមួយក្នុងចំណោម2ទាំង2ពាក្យហ្នឹងយកមកដាក់ឲ្យត្រឹមត្រូវអូខេយើងចូលកាន់ tab script តែម្ដង Tape script 4.9 Describing your home. My new flat. My new flat is near the centre of town, so I often walk to work. It's not very big, but it's very comfortable. There's just one bedroom, a living room, and quite a big kitchen with a table in the centre. This is good because I love cooking and I can invite my friends to dinner. The living room has one big window. It faces south, so it's always very sunny. I have 2 comfortable old armchairs, but I don't have a sofa because the room is quite small. There isn't a garden, but there's a small balcony in my bedroom. I want to put a chair there so I can sit in the sun on summer evenings. I love my new flat for many reasons. The big kitchen, the sunny living room, but most of all, I love it because it's my first home. អូខេអញ្ចឹងយើងស្ដាប់ផ្ទៀងផ្ទាត់ចម្លើយម្ដងទៀតណាថាតើការជ្រើសរើសយើងត្រឹមត្រូវអត់ Tape script 4.9 Describing your home. My new flat. My new flat is near the centre of town, so I often walk to work. It's not very big, but it's very comfortable. There's just one bedroom, a living room, and quite a big kitchen with a table in the centre. This is good because I love cooking and I can invite my friends to dinner. The living room has one big window. It faces south, so it's always very sunny. I have 2 comfortable old armchairs, but I don't have a sofa because the room is quite small. There isn't a garden, but there's a small balcony in my bedroom. I want to put a chair there so I can sit in the sun on summer evenings. I love my new flat for many reasons. The big kitchen, the sunny living room, but most of all, I love it because it's my first home. Because អូខេអញ្ចឹងយើងបានស្ដាប់ផ្ទៀងផ្ទាត់ហើយនេះគឺបាត់ណាហើយកន្លែងនេះគឺសំទោសកន្លែងនេះគឺ so ហើយនេះគឺបាត់នេះគឺ and នេះគឺ because ណានេះ and កន្លែងនេះគឺ so ណាកន្លែងនេះបាត់នេះ because នេះគឺបាត់នេះ so បាត់ because ឥឡូវយើងផ្ទៀងផ្ទាត់ម្ដងទៀតដើម្បីអ្នកគូច្អល់ឲ្យយើងណា Tape script 4.9 Describing your home. My new flat. My new flat is near the centre of town, so I often walk to work. It's not very big, but it's very comfortable. There's just one bedroom,
a living room, and quite a big kitchen with a table in the centre. This is good because I love cooking and I can invite my friends to dinner. The living room has one big window. It faces south, so it's always very sunny. I have 2 comfortable old armchairs, but I don't have a sofa because the room is quite small. There isn't a garden, but there's a small balcony in my bedroom. I want to put a chair there so I can sit in the sun on summer evenings. I love my new flat for many reasons. The big kitchen, the sunny living room, but most of all, I love it because it's my first home. Okay, អញ្ចឹងយើងបំពេញបានត្រឹមត្រូវអញ្ចឹងដល់ពេលដែលយើងត្រូវបកប្រែអញ្ចឹងដើម្បីកុំឲ្យខាតពេកយើងចូលទៅកាន់ពាក្យដែលអ្នកគ្រូ highlight មួយចំនួនណា Okay អញ្ចឹងទីនេះគឺយើងត្រូវចេះដូចជា sofa sofa គឺsalon ណា salon ដែលយើងអង្គុយហ្នឹងណា Okay តាក់ទង armchair គឺកៅអីមានដៃណា balcony គឺ yaw chair កៅអី summer រដូវក្តៅ reason មូលហេតុ table តុ sunny ដែលមានពន្លឺព្រះអាទិត្យចាញ់ចាំងចូលណា on summer evenings ពេលរសៀលក្នុងរដូវក្តៅណាអញ្ចឹង on summer អញ្ចឹង on Monday on Tuesday ដល់ពេល in summer ប៉ុន្តែដល់ពេលមានភ្ជាប់ evening on summer evening ដល់ពេល evening in the evening វិញណា Okay អញ្ចឹងហើយកន្លែងនេះណាយើងអានថា sofa ណា sofa អូខេអញ្ចឹងហើយយើងចូលទៅក្នុងខ្លឹមសារយើងតែម្ដងមាន sofa ណា sofa អូខេ my new flat ឥឡូវស្ដាប់ម្ដងទៀតទេអត់បាច់ទេ my new flat is near the center of town so I often walk to work ផ្ទះល្វែងថ្មីរបស់ខ្ញុំគឺនៅក្បែរមជ្ឈមណ្ឌលទីក្រុងណាគឺនៅចំចំណុចកណ្ដាលទីប្រជុំជនតែម្ដងដូច្នេះខ្ញុំជ្រឿយៗណាញឹកញាប់ជ្រឿយៗគឺ 50% ខ្ញុំធ្វើដំណើរទៅកាន់ខ្ញុំដើរទៅធ្វើការណា It's not very big but it's very comfortable វាមិនធំណាស់ណាទេប៉ុន្តែវាមានផាសុកភាពខ្លាំងណាស់ There's just one bedroom a living room and ណាកន្លែងនេះ and quite a big kitchen with a table in the center មានត្រឹមតែបន្ទប់ឲ្យគេងមួយបន្ទប់ទទួលភ្ញៀវមួយហើយនឹងណាចង្ក្រានបាយដ៏ធំមួយជាមួយនឹងតុនៅចំកណ្ដាលតែម្ដង This is good because I love cooking and I can invite my friend to dinner រឿងហ្នឹងគឺចង្ក្រានបាយដែលមានតុធំហ្នឹងវាជារឿងដែលល្អដោយសារតែខ្ញុំចូលចិត្តការចម្អិនហើយខ្ញុំអាចអញ្ជើញមិត្តភ័ក្តិរបស់ខ្ញុំមកញ៉ាំអាហារពេលល្ងាចផងដែរ The living room has one big window ណាចំពោះបន្ទប់ទទួលភ្ញៀវមានបង្អួចដ៏ធំមួយ It faces south so it's always very sunny ណាជាងសូលនេះវានៅវាចំខាងត្បូងណាវាបែរមុខទៅខាងត្បូងដូច្នេះវាតែងតែទទួលបានពន្លឺព្រះអាទិត្យដ៏ល្អណាមានពន្លឺចែងចាំងល្អណាស់ណាចឹងនេះប្រទេសគេណា I have two comfortable old armchairs but ណាកន្លែងនេះ but number 7 I don't have a sofa because the room is quite small ណាចឹងលេខ8 because ខ្ញុំមានណាខ្ញុំមានកន្លែងនេះមាន comfortable all ផងណាគេហៅថាដាក់ compound តគ្នាខ្ញុំមាននេះ armchair ខ្ញុំមានកៅអីមានដៃចាស់ហើយប្រកបដោយផាសុកភាព2ប៉ុន្តែខ្ញុំអត់មានសាឡុងទេដោយសារតែបន្ទប់ខ្ញុំហ្នឹងវាតូចខ្លាំងណាស់ណាបន្ទប់តូច There isn't a garden number 9 but there's a small balcony in my bedroom
mình miên xuân cho bà tế còn tái miên cái hào tay gió thằng mục nó do nơi mục lại tục kênh nhé nơi miên do nơi lại tục kênh bằng nhom đấy cho anh miên xuân cho bà tay miên gió trên còn lại notice phía bằng I want to put a chair there so I can sit in the sun on summer evenings nè chẳng lịch đáp số đó nhóm trong là cái muối cùi đầu tiên luôn để cho nên nhóm ai cùi nước cùi cái hai thằng cùi ăn ngay nó cùi nấu cơm lưu trà tết nấu nấu perosia đâu được đại bàn đó chẳng còn ai giờ cùi lên cơm lưu trà tết cho mà tóm tiết I love my new flat for many reasons. The big kitchen, the sunny living room. But most of all, I love it because it's my first home. ខ្ញុំស្រឡាញ់ផ្ទះល្វែងថ្មីរបស់ខ្ញុំណាស់ដោយសារមូលហេតុជាច្រើនដូចជាចង្ក្រានធំចង្ក្រានដាំបាយធំបន្ទប់ទទួលភ្ញៀវដែលមានពន្លឺព្រះអាទិត្យចែងចាំងចូលប៉ុន្តែភាគច្រើននៅក្នុងហ្នឹងអ្វីដែលមានភាគច្រើនគឺខ្ញុំពេញចិត្តខ្ញុំស្រឡាញ់ណាស្រឡាញ់តាក់ទងទៅនឹងបន្ទប់ហ្នឹងផ្ទះល្វែងហ្នឹងដោយសារតែវាហ្នឹងគឺជាផ្ទះដំបងរបស់ខ្ញុំអញ្ចឹងគាត់ស្រឡាញ់ទោះបីជាតិចច្រើនដីធំទោះបីជារឿងខ្លះវាអត់ល្អប៉ុន្តែជានិយាយរួមណាមកស្អល់ជារួមគឺគាត់ពេញចិត្តណាមកស្អល់ភាគច្រើនគឺគាត់ពេញចិត្តណានិយាយជារួមគឺគាត់ពេញចិត្តតែម្ដងក្នុងចំណោមរឿងទាំងអស់ហ្នឹងដោយសារតែវាជាផ្ទះដំបូងរបស់គាត់ណាអូខេអញ្ចឹងជារួមនៅក្នុងការសង្ខេបមកវិញក្នុងអត្ថបទនេះគឺសំដៅទៅលើមនុស្សម្នាក់កំពុងតែបង្ហាញគាត់បង្ហាញពីផ្ទះគាត់ថាផ្ទះរបស់គាត់ហ្នឹងគឺជាផ្ទះល្វែងណាដែលមានបន្ទប់គេងមួយបន្ទប់ទទួលភ្ញៀវមួយហើយនឹងមានចង្ក្រានបាយដ៏ធំមួយដែលអាចមានតុនៅចំកណ្ដាលគឺអាចដាក់តុមួយបានហើយគាត់អាចចម្អិនអាហារដោយរីករាយហើយនឹងអាចអញ្ជើញពូម៉ាក់ញ៉ាំអាហារពេលល្ងាចហើយចំពោះបន្ទប់ទទួលភ្ញៀវគាត់វិញគឺមានប្អួចណាប្អួចធំមួយដែលអាចមានពលឺចែងចាំងមកបានដែលគាត់អាចដាក់កៅអីអង្គុយលេងបាននៅរដូវនៅពេលរសៀលក្នុងរដូវក្តៅណាគេញ៉ាំថ្ងៃអញ្ចឹងទៅណាតាមចិត្តរបស់គាត់ហើយមួយវិញទៀតគឺចំពោះបន្ទប់គេងរបស់គាត់គឺគាត់មានយ៉ណាទោះបីជាគាត់អត់មានសួនច្បារប៉ុន្តែគាត់មានយ៉នៅកន្លែងក្បែរបន្ទប់គេងរបស់គាត់ដែលគាត់អាចមើលទេសភាពបានអញ្ចឹងទៅណាហើយជារួមគាត់ពេញចិត្តផ្ទះរបស់គាត់ណាទោះបីជាគាត់អត់មានសាឡុងណាបើទោះបីជាគាត់អត់មានសួនច្បារក្តីប៉ុន្តែអ្វីដែលគាត់មានបច្ចុប្បន្នគឺគាត់ពេញចិត្តនឹងបន្ទប់ដែលគាត់រស់នៅផ្ទះរបស់គាត់នឹងដោយសារតែផ្ទះហ្នឹងគឺជាផ្ទះដែលដំបូងរបស់គាត់ណាអូខេអញ្ចឹងអ្នកគ្រូសង្ឃឹមថាយើងទទួលយកបានហើយចំពោះពាក្យមួយចំនួនដូចជាពាក្យសូណាអញ្ចឹងអ្នកគ្រូសូមបកប្រែបន្ថែមពាក្យមួយចំនួនទៀតអូខេដូចជាសូណាសូគឺបកប្រែថាដូចនេះណានេះសូនេះគេអ្នកគ្រូបកនេះមកដូចនេះណាហើយបាត់នេះបកប្រែថាប៉ុន្តែហើយអែននេះបកប្រែថានឹងណាហើយ because នេះគឺបកប្រែថាពីព្រោះណាអូខេអញ្ចឹងពីលំបាកមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូនទទួលយកបាននៅក្នុងចំណុចនេះហើយសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់មេរៀននេះតាំងពីដើមដល់ចប់ហើយក៏អរគុណចំពោះការគ្រប់គ្រងសេវា ESP Education ណាសេវាអប់រំរបស់អ្នកគ្រូហើយបើសិនបើចង់រៀនពាក្យខ្លីផ្សេងៗដូចជាអង់គ្លេសអ្នកនៃកុំព្យូទ័រគណិតជាយើងអាចទំនាក់ទំនងអ្នកគ្រូតាមលេខទូរស័ព្ទ012 28 93 63នេះមកណាគឺមានវគ្គទាំងអស់អនឡាញក៏បរៀនផ្ទាល់ក៏បរៀនដែរអូខេហើយជួយ like subscribe channel ESP Education ពួកអ្នកគ្រូមានវីដេអូមួយចំនួនគឺ free តាម YouTube ណាយើងអាចចូលទៅមើលតាម ESP Education ហើយជួយ like វីដេអូផងបើសិនមកអាចហើយក៏អរគុណណាជូនពរសំណាងល្អហើយសូមអភ័យទោសរំខុសឆ្គងបាយបាយជួបគ្នានៅវីដេអូបន្តទៀត